ាពីពេលថ្មីថ្មីនេះប្រិយមិត្តជាច្រើនប្រកាសជាបានជ្រាបពីរឿងរ៉ាវមិនល្អដែលបានកើតឡើងលើតារាចម្រៀងប្រុសនីជើមដោយត្រូវបានបុរសជាជនដៃដល់មួយរូបជាកីឡាករបានវាយដំលើរូបគេយ៉ាងដំណំយ៉ាងណាមិញចំពោះរឿងរ៉ាវមួយនេះដែរមិនទាន់ទទួលបានការបកស្រាយបំភ្លឺពីនីជើមនៅឡើយនោះទេដែលជាហេតុធ្វើឲ្យแฟนចង់ដឹងពីការពិតយ៉ាងខ្លាំងក៏ប៉ុន្តែបើទោះបីជាទៅតែជួបសំណាងអាក្រក់បែបនេះហើយតារារូបនេះនៅតែមិនលុបចោលការងារសិល្បៈនោះទេថែមទាំងបានបង្ហាញខ្លួនលើឆាកតន្ត្រីទៀតផងជាក់ស្ដែងគេប្រទះឃើញមានវីដេអូមួយដែលនីជើមបានឡើងច្រៀងជាមួយនឹងកញ្ញាវីរៈនិចប៉ុន្តែនេះឱកាសនោះដែរនីជើមបានបង្កភាពភ្ញាក់ផ្អើលមួយដោយកំពុងច្រៀងលើឆាកសុកសុកស្រាប់តែយកដៃទៅទាញសម្ពុតរបស់វីរៈនិចតែម្ដងធ្វើឲ្យអ្នកគ្រប់គ្រងឃើញហើយហួសចិត្តគ្រប់គ្នាដោយឡែកបើមើលតាមវីដេអូជាក់ស្ដែងគេឃើញថាវីរៈនិចមិនបានបញ្ចេញអាការៈខឹងសម្បារនោះទេព្រោះគិតថានីជើមលេងច្រើនតែប៉ុណ្ណោះណាមួយនាងក៏មានខោរឹបវែងនៅខាងក្នុងផងដែរ